បឹងស្នាលមែនអូបងសុខអូអូបងសុខអានេះចូលទៅនៅតែទៅកន្លោវាជាប្រភេទជ័រអំបើបាទអ្នកខ្លះហៅត្បូងអំបើវាជាជ័រប្រភេទជ័រអំបើដល់ពេលយើងបាញ់ពន្លឺពិលពណ៌ហ្នឹងទៅពណ៌ស្វាយបាទគឺវាមានចំណាំងខ្លាតដូចត្បូងផ្សេងទៀតគឺវាអត់មានចំណាំងខ្លាតពណ៌ហ្នឹងឡើងវិញទេវាទៅជាសតែមើលខ្ញុំនឹងរកតែវិធីផ្សេងទៀតនឹងបង្ហាញតាក់ដងហើយនេះជាប្រភេទ original ណា original នៃជ័រ amber ហ្នឹងហើយគេថា amber chim ណា amber chim ហ្នឹងហើយដែលយើងយកទៅធ្វើជាបតោងយកធ្វើជាអញ្ចៀនជាអីទៅគឺនាំសេចក្តីសុខសេចក្តីចម្រើនតិចជុំក្រុងក្រុងព្រោះសារប៉ុណ្ណឹងហើយតម្លៃវាក៏សមរម្យដែរអត់ថ្លៃពេកទេបាទអរគុណច្រើនណានេះអ្វីដែលជាលោកតាដល់ប្រាក់នឹងចែកជូនដល់បងប្អូន